ពួកយាយលងតាតាពួកតាតាលងយាយបានតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងចេញក៏ដឹងចូលក៏ដឹងផ្លុំផេះលែងហើយផ្លុំផេះឈប់ហើយរស់នៅក្នុងប្រទេសកាណាដាផ្លុំផេះលែងហើយយារ៉ាផ្លុំផេះឈប់ហើយយារ៉ាអកងដឹកអាម៉ាទៅបឹងអកងដឹកអាម៉ាទៅបឹងទៀតហ៎អណាគេប្រហឺនកោងកាចថាអញអកងដឹកអាម៉ាទៅបឹងចេញក៏ដឹងចូលក៏ដឹងបានតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងដឹងចេញក៏ដឹងចូលក៏ដឹងអឹងអត់ដងគុំនិយាយត្រង់ពេកគុំសរសេរត្រង់ពេកអូអត់បានទេពួកអកងដឹកអាម៉ាទៅបឹងយ៉ា